អាមេរិកពុតជាហ៊ានហើយចិនបាក់មុខមិនតិចទេស្របពេលដែលប្រធានសភីអាមេរិកបានចុះទៅលើយុនហោះជន់ដីតៃវ៉ាន់ដោយសេរវតភាពប្រិមត្តជាទីគោរពកិច្ចសន្តិនិក័យរបស់យើងក្នុងថ្ងៃនេះយើងសូមលំអិតជូនទៅដល់លោកនានាជុំវិទ្យានឹងបច្ចុប្បន្នភាពនៃដំណើរទស្សនកិច្ចរបស់ប្រធានសភីអាមេរិកទៅកាន់ទឹកដីតៃវ៉ាន់រួមទាំងការពិភាក្សាទៅលើបញ្ហាមួយចំនួនទៀតតកតងទៅនឹងការព្រមមានរបស់ចិន តាចិននឹងប្រាវវិធីនការក្តៅចំពោះតៃវ៉ាន់នៅក្នុងអំឡុងទស្សនកិច្ចរបស់ប្រធានសភីអាមេរិកនៅតៃវ៉ាន់ឬចាំពេលដំណើរទស្សនកិច្ចនេះរួចរាល់បានចិនចាត់ការតៃវ៉ាន់ព្រោះគេនៅចាំបានថាមុនពេលដែលប្រធានសភីអាមេរិកទៅដល់តៃវ៉ាន់ចិនបានប្រមានធ្ងន់ធ្ងន់ថាអ្នកណែណាហ៊ានលេងជាមួយភ្លើងនោះនឹងរលាកជុំវិញទៅនឹងចងល់នៃសំណុំរឿងនេះថ្ងៃនេះយើងមានកញ្ញាផុនសុភីនិពន្ធយុនៃសារព័ត៌មាន NP នឹងជំរាបជូនទៅដល់លោកអ្នកនរមកជូនលោកអ្នកដែរ প্রিম ៀ પાર્ កគម្រោងនៃលោកខ្នាតវិឡាដំបងគេនឹងមានតែមួយគត់នៅក្នុងតំបន់អភិវឌ្ឍន៍ចិត្ត스타ថ្មី প্রিম ៀ પાર્ កជាទីរស់នៅនិងវិនិយមល្អបំផុតរបស់លោកអ្នក i4b ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ឌីប៉ូបោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន i4b លើកពី cloud POS ចង់បានសាច់ steak សាច់ bbq ដែលមានគុណល្វីខ្ពស់ រួមចូលពីអន្តរជាតិកុំផ្លិចភាសាសាច់ញម22ទីអង្គភੂមយើងទាស្រាយធម្មជាតិ100%អនាម័យគពោះរស់ជាតិឆ្ងាញ់ទំនិញទំនងទិញ franchise ឥឡូវនេះពេទ្យសជ្ជៈកំពុងរត់ and ខ្លាំងដៃមិនធ្លាប់មាន Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលេជិនយុនរបស់លោកអ្នក Legend Caprisot បុគ្គលភាសាថ្មីនៃការสนับสนุนជាមួយធម្មជាតិ សភីជាដំបូងនេះចង់ឲ្យលោកអត់បន្តិចដើម្បីតទៅតងទៅនឹងដំណើរទស្សនកិច្ចរបស់ប្រធានសភីអាមេរិកទៅកាន់តៃវ៉ាន់កាលពីយុគមិញនេះតើយុគមិញនេះវាមានប្រតិការសំខាន់សំខាន់អ្វីខ្លះនៅពេលដែលប្រធានសភីអាមេរិកចុះទៅលើយុនហោះជន់ដីតៃវ៉ាន់តែម្ដងសភីបាទចាប់បញ្ញាកាលពីយុគមិញនៅប្រហែលម៉ោង10ម៉ោងនៅកម្ពុជាប្រធានសភីអាមេរិកលោកស្រីផេឡូស៊ីដោយក្រងនៅឈុតពណ៌ប្រកាឈូកបានចុះទៅលើយុនហោះ ជន់ដីរបស់តៃវ៉ាន់ដែលបានធ្វើឲ្យជិនស្រឡាំងកាំងខ្លាំងតែម្ដងហើយពិសិសនេះគឺធ្វើឲ្យអ្នកវិភាកជាច្រើននឹកស្មានមិនដល់ផងដែរនេះខ្ញុំចង់សម្ដៅទៅលើអ្នកវិភាកទាំងឡាយណាដែលថាលោកស្រីផេលូស៊ីមិនហ៊ានទៅកោះតៃវ៉ាន់ដោយសារតែខ្លាចជិនបញ្ញាយក្មេងនេះគ្រាន់តែចុះពីលើយន្តហោះទៅដល់តៃវ៉ាន់ភ្លាមនៅក្នុងសេចក្តីថ្លែងការណ៍មួយដោយបានបញ្ជាក់អំពីដំណើរទស្សនកិច្ចនេះ លោកស្រីបានបង្ហាញការបដិញ្ញត្តិអិតងៀរិរបស់អាមេរិកនៅក្នុងការគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យដរុះរវឹករបស់តៃវ៉ាន់លោកស្រី Pelosi ដែលជាអ្នកដឹកគុណយ៉ាងចំចំពេញខ្លាំងខ្លាំងចំពោះទីក្រុងប៉េកាំងបាននិយាយពីមុនថាវីមានសារៈសំខាន់សម្រាប់สหរដ្ឋអាមេរិកនៅក្នុងការបង្ហាញការគ្រប់គ្រងចំពោះតៃវ៉ាន់ដូចនៅក្នុងសេចក្តីថ្លែងការណ៍មួយបន្ទាប់ពីមានការមកដល់របស់លោកស្រី Pelosi ក្រសួងការបរទេសចិនបាននិយាយថាការធ្វើដំណើរនេះនឹងមានឥទ្ធិពលយ៉ាងធ្ងន់ធ្ងរទៅលើមូលដ្ឋានក្រនយោបាយនៃទំនាក់ទំនងចិនអាមេរិកប្រទេសចិនប្រមានຈັດវិធីនៃការចຳបាច់ទាំងអស់ដើម្បីការប្រាកដយ៉ាងមុតមាំនៅអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ខ្លួនឆ្លើយតបទៅនឹងដំណើរទស្សនកិច្ចរបស់ប្រធានសភាសហរដ្ឋអាមេរិករូបនេះ អ្នកនាំពាក្យក្រសួងការបរទេសជិនបាននិយាយថាកងទ័ពរំដោះប្រជាជនជិនមានការប្រុងប្រយ័ត្នខ្ពស់ហើយនឹងចាប់ផ្ដើមប្រតិបត្តិការយោធាលើកូដៅណានីជាបន្តបន្ទាប់ដើម្បីទប់ស្កាត់ទៅនឹងស្ថានភាពការပြင်းយ៉ាងមឹងម៉ាត់នៅអធិបតេយភាពជាតិបុរណភិបទឹកដីនិងប្រឆាំងដាច់ខាតនឹងការជ្រៀតជ្រែករបស់កងកម្លាំងខាងក្រៅនឹងគំរងបំបែកអេចរិយរបស់តៃវ៉ាន់បញ្ញាដោយក្នុងនោះ ក្នុងពេលដំណើរគ្នាបញ្ជាការភូមិភាគបូព៌ារបស់ប្រទេសចិនបានប្រកាសខ្លួននឹងចាប់បានប្រតិបត្តិការយោធាជាបន្តបន្ទាប់នៅជិតកោះតៃវ៉ាន់ចាប់ពីយប់ថ្ងៃអង្គារនេះតទៅហើយចិនក៏បានប្រកាសធ្វើសនយុទ្ធយោធានៅក្នុងដីចំនួន6ទីតាំងឡោមព័ទ្ធជុំវិញកោះតៃវ៉ាន់ទាំងយប់ផងដែរហើយយប់នេះបញ្ញាចិនគឺបានបន្លឺសំឡេងសារ៉ែនដើម្បីឲ្យប្រជាពលរដ្ឋរបស់ខ្លួនមានការប្រុងប្រយ័ត្ន នៅក្នុងតំបន់ហ្វូជិនជិតព្រំដែនតៃវ៉ាន់ផងដែរជាកន្លែងដែលគេបានដឹងថាចិនបានដាក់គ្រឿងសពភិវរៈរបស់ខ្លួននៅទីនោះគឺទលមុខទៅនឹងកោះតៃវ៉ាន់តែម្ដងសុភីហេរវិកបាននិយាយមើលឃើញថាទីក្រុងពេកាំងនឹងហាក់បីដូចជាខឹងសម្បាខ្លាំងម្ល៉េះទៅលើដំណើរទស្សនកិច្ចរបស់ប្រធានសភីអាមេរិកនេះបាទ បតាមការវិភាគដែលចេញផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃទី3ខែសីហានេះបានបញ្ជាក់ថាបកគូមុនីសដែលក compung ការអំណាចរបស់ចិនទាមទារអស់ជាច្រើនទស្សវត្សរ៍មកហើយក្នុងការគ្រប់គ្រងទីក្រុងតៃប៉ិលើឆាកអន្តរជាតិបើទោះបីជាពោរពេញនៅក្នុងទីក្រុងនេះមិនពេញចិត្តក៏ដោយក្នុងក្រសែភ្នែករបស់ទីក្រុងបេកាំងការធ្វើទស្សនកិច្ចទៅបរទេសរបស់មន្ត្រីការទូតតៃវ៉ាន់ឬការធ្វើទស្សនកិច្ចរបស់មន្ត្រីការទូតបរទេសមកតៃវ៉ាន់ គឺជាការបង្ហាញឲ្យឃើញនៃការគ្រប់គ្រងដល់កោះໄតវ៉ាន់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះໄតវ៉ាន់បានទទួលដំណើរទស្សនកិច្ចយ៉ាងច្រើនដោយគណៈប្រតិភូអាមេរិកដែលធ្វើឲ្យជិនខឹងសំបាយ៉ាងខ្លាំងក្នុងជិនបានបញ្ជូនយន្តហោះចម្បាំងចូលទៅក្នុងតំបន់កំណត់អតៈសញ្ញានការពារដែនអាកាសរបស់ໄតវ៉ាន់លោកស៊ូសានអ៊លសាក់ប្រធានមកិច្ចមិនធិលជិនសតវតី21នៅ US សានទីហ្គោបាននិយាយថាដំណើរទស្សនកិច្ចរបស់លោកស្រី Pelosi មន្ត្រីសាធារណៈទី3ដែលមានតួនាទីសំខាន់បន្តពីប្រធាននីតិប្បញ្ញត្តិនិងអនុប្រធាននីតិប្បញ្ញត្តិហើយដូច្នេះហើយទស្សនកិច្ចនេះគឺចន់យកចិត្តទុកដាក់ខាងនេះដូច្នេះលោកស្រីគឺជាអសេរៈជនជាន់ខ្ពស់សំខាន់នៅក្នុងនយោបាយអាមេរិកវាខុសពីសមាជិកសភាធម្មតាធម្មតាដែលធ្លាប់ធ្វើដំណើរទស្សនកិច្ចទៅកាន់តៃវ៉ាន់កន្លងមក ល <tuh ោកស្រីផូលូស៊ីគឺជាអ្នករិះគន់ចំចំនិងខ្លាំងខ្លាំងពីគណៈបកគូមូនីចិនយู่មកហើយបញ្ញាលោកស្រីបានធ្វើការបរិហារកំណត់ត្រាសិទ្ធិមនុស្សរបស់ទីក្រុងបេកាំងហើយលោកស្រីគឺជាសកម្មជនមួយរូបដែលប្រឆាំងទៅនឹងបកគូមូនីហើយក៏ជាបុគ្គលម្នាក់ដែលបានជួបសម្តេចសុងដាឡៃរាម៉ាដែលជាស្ដេចសុងទី B នេះរတဲ့ខ្លួនពីប្រទេសចិនសម្ដេចសងរូបនេះគឺជាបណ្ឡានៅក្នុងផ្នែករដ្ឋាភិបាលចិនសភាយើងនិយាយពីតៃវ៉ាន់វិញម្ដងតើតៃវ៉ាន់និយាយអ្វីខ្លះពីដំណាទស្សនកិច្ចរបស់ប្រធានសភាអាមេរិកទៅកាន់ទីក្រុងតៃប៉ិរបស់ខ្លួននេះចាប់បញ្ញាលោកស្រីផេឡូស៊ីត្រូវបានស្វាគមន៍នៅឯកាសញ្ញនឋានដោយរដ្ឋមន្ត្រីការបរទេសតៃវ៉ាន់លោកជូសេបវូឲ្យអាកៀងខ្ពស់ខ្ពស់ ដូចជាអាកាតៃប៉េ101ត្រូវបានបំភ្លឺឡើងដោយស្វាកម្មមិត្តភាពអាមេរិកតៃវ៉ាន់ជារៀងរហូតប្រធានឥធិពតីតៃវ៉ាន់គឺលោកស្រីតៃអ៊ីងវិននិងទៅទួលោកស្រីផេឡូស៊ីនិងគណៈប្រតិភូរបស់លោកស្រីផេឡូស៊ីនៅវិមានប្រធានឥធិពតីនៅព្រឹកថ្ងៃទី3ខែសីហានេះតែម្ដងនេះបើយោងតាមសេចក្តីថ្លែងការណ៍របស់ការិយាល័យប្រធានឥធិពតីណែនាំពីប្រធានឥធិពតីលោកសាវឆេង បាននិយាយថាលោកស្រីភេឡូស៊ីមិនត្រឹមតែគ្រប់គ្រងតៃវ៉ាន់ជិយយូមកហើយប៉ុណ្ណោះទេប៉ុន្តែថែមទាំងយកចិត្តទុកដាក់ចំពោះការអភិវឌ្ឍប្រជាធិបតេយ្យសន្តិភាពនិងសន្តិសុខក្នុងតំបន់ផងដែរបញ្ញាបានតាមការជិះផ្សាយដោយសារព័ត៌មាន Financial Times កាលពីសប្តាហ៍មុនតៃវ៉ាន់ហាក់បីដូចជាមានការលះលียมចំពោះដំណើរទស្សនកិច្ចនេះដោយក្រសួងកាបរទេសតៃវ៉ាន់បាននិយាយថាខ្លួនមិនបានទទួលព័ត៌មានច្បាស់កាលណាមួយ អំពីការធ្វើដំណើរទស្សនកិច្ចរបស់លោកស្រី Felicity មកកោះនេះនេះទីហើយក៏មានការអត្ថាធិប្បាយបន្តតាមអ្វីនោះឡើយទៅលើបញ្ហានេះតើអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះបញ្ញាខណៈដែលប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិកំពុងតែខ្លាមឺងយ៉ាងចិត្តដិតនៅព្រឹត្តិការណ៍នានាតកតូនទៅនឹងកោះតៃវ៉ាន់ស្ទើរតែគ្រប់ជំនងជើងហើយនោះរីឯតៃវ៉ាន់វិញបែរជាផ្សព្វផ្សាយភាកចរានបដទៅលើការបោះឆ្នោតនៅក្នុងស្រុក នឹងការធ្វើសមយុទ្ធយោធារបស់តៃវ៉ាន់ទៅវិញសុភីសំណួរបន្ទ وء របស់ខ្ញុំនេះចង់ជម្រាបសួរសុភីថាតើចិននិងប្រ ավ វិធានការកដៅទេចម្ពោះតៃវ៉ាន់នៅក្នុងអំឡុងទស្សនកិច្ចរបស់ប្រធានសភីអាមេរិកទៅកាន់តឹកដីតៃវ៉ាន់នេះឬចាំដល់ពេលដំណើរទស្សនកិច្ចនេះរួចរាល់បានចិននិងចាត់វិធានការតៃវ៉ាន់ឬយ៉ាងណាវិញសុភីបាទចាប់បញ្ញារឿងនេះហើយជារឿងសំខាន់ នឹងត្រូវបានគេមើលឃើញថាអាចខ្ល ਾਇ ទៅជាបញ្ហាបន្ទប់ក្រោយដំណើរទស្សនកិច្ចរបស់ប្រធានសភីអាមេរិកទៅលើកោះតៃវ៉ាន់ក៏ឡងទៅចិនបានប្រមៀនធุนធุนហើយថាអ្នកណាហ៊ានលេងជាមួយភ្លើងនិងរលាកតែមកទល់ពេលនេះក្រោយតែពីប្រធានសភីអាមេរិកជន់ដីតៃវ៉ាន់ចិនគ្រាន់តែចេញការប្រមាណ ថានឹងធ្វើសមយុទ្ធយោធាឡอมពតតៃវ៉ាន់ឬក៏ថាខ្លួននឹងចាប់ដើមប្រតិបត្តិការយោធាជាបន្តបន្តនៅលើកោះតៃវ៉ាន់ជាដើមចំនួននេះត្រូវបានគេមើលឃើញថាក្រន់តៃជីការគំរាមសិនចិនក៏មិនហ៊ានធ្វើអ្វីដាក់តៃវ៉ាន់និងអាមេរិកភ្លៀងភ្លៀងបានដែរព្រោះថាយើងដឹងស្រាប់ហើយគឺបើចិនហ៊ានធ្វើនោះច្បាស់ជានឹងត្រូវប្រឈមមុខគ្នាចំចំជាមួយ អ <Siser Zum voi> ាមេរិកមិនមែនតែតៃវ៉ាន់ម្នាក់ប៉ុណ្ណោះទេដូចនេះបញ្ហាអាចនឹងកើតឡើងនៅពេលដំណើរទស្សនកិច្ចប្រធានសភាអាមេរិករួចរាល់នៅលើកោះតៃវ៉ាន់មិញថានៅពេលប្រធានសភាចេញផុតពីទឹកដីតៃវ៉ាន់ចិនទំនងជាមិនទុកឲ្យតៃវ៉ាន់នៅសុខស្រួលនោះទេសភីសម្នூសំក្រោយរបស់ខ្ញុំនេះចង់សួរថាតើបើសិនជាមានការវាប្រហារណាមួយកើតឡើងប្រព័ន្ធ mondo ពេលនេះមានប្រទេសណាក្លាសហើយចេញមកជួយតៃវ៉ាន់សភីបាទ ច្បាប់ញ្ញាទីក្រុងបេកឡាំងកាពីពេលថ្មីៗនេះក៏បានចេញការប្រមានប្រឆាំងទៅនឹងរដ្ឋាភិបាលទីក្រុងបេកាំងផងដែរជាមួយនឹងភាពតានតឹងក្នុងអំឡុងពេលដំណើរទស្សនកិច្ចរបស់លោកស្រីភេឡូស៊ីនៅក្នុងទីក្រុងតៃវ៉ាន់ហើយទីក្រុងបេកឡាំងក៏នឹងជួយគ្រប់គ្រងតៃវ៉ាន់ក្នុងករណីមានចំនួនជាមួយទីក្រុងបេកាំងផងដែរនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មានអធីនៅថ្ងៃទី2សីហាឆ្នាំ2022 ល British... ោកស្រីរដ្ឋមន្ត្រីការបរទេសអាឡម៉ងបាននិយាយថាយើងមិនទទួលយកនៅពេលដែលច្បាប់អន្តរជាតិត្រូវបានបំផែកហើយប្រទេសជិតខាងធំជាងវាយប្រហារអ្នកជិតខាងដែលតូចជាងនោះទេខ្ញុំមកជួនលោកអ្នកដែរភេសជ្ជៈកំពុងរត់ ën ខ្លាំងដែលមិនធ្លាប់មានព្រីមៀផាកគម្រុកដូចលោកខ្នាតវិឡាដំបូងគេនឹងមានតែមួយគត់នៅក្នុងតំបន់អភិវឌ្ឍចិត្តតាថ្មីព្រីមៀផាកជាទីរស់នៅ នឹងបានយកល្អបំផុតរបស់លោកអ្នក Solar GNPS Technology Cambodia យកជិតទុកដាក់បំផុតលឺយិនយុនរបស់លោកអ្នក i4b ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ហិពោបោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន i4b លើកពី Cloud POS ចង់បានសាច់ Steak សាច់ BBQ ដែលមានគុណវិបខ្ពស់នំចូវពីអន្តរជាតិ complex ផ្សារសាច់ញ៉ាំ22ទីអង្គភូវយើងទាសរាយធម្មជាតិ100% អាណាម័យខ្ពស់រសជាតិឆ្ងាញ់ទំនិញទំនោរទិញ franchise Elani <laughs> Legend Capri Resort បុគ្គលិកថ្មីនៃការสนับสนุนជាមួយធម្មជាតិ Farm Cafe មានទីតាំងនៅមុខមន្ទីរពេទ្យកាលម៉ៃ The Lucken រសជាតិដើមពីកោះតៃវ៉ាន់មានតែមួយឆ្ងាញ់ជាប់ចិត្ត